លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃប្រហោះ5កើតខែចែកឆ្នាំជូតូស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី18ខែមីនាឆ្នាំ2021ដោយសេចក្តីនឹករលឹកពុទ្ធបរិស័ទនៅក្រុងស្រីសុផាន់ខេត្តបន្ទាយមានជ័យបានអញ្ជើញមកសួរសុខទុក្ខព្រះធម្មាលង្ការមុនីច័ន្ទសុជនព្រះគ្រូចារតិកាវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ក្នុងគណៈពេលដែលព្រះអង្គគ្រូកំពុងតែបន្តការសម្រាប់ព្យាបាលជំងឺរបស់លោកនៅទីអារាមដោយឡែកក្នុងគោលការណ៍អនុវត្តនៅវិធានការនិងទប់ស្កាត់ហានិភ័យនៃការរីករាលដាលជំងឺ COVID-19 រាជរដ្ឋាភិបាលបានដាក់ឲ្យប្រើប្រាស់នៅប្រព័ន្ធ QR code ទប់ស្កាត់ COVID តាមរយៈប្រព័ន្ធនេះសាធារណជនក៏ដូចជាពុទ្ធបរិស័ទអាច scan នៅមុនពេលដែលចូលដល់ទីតាំងកន្លែងពុទ្ធស្ថានឬកន្លែងសក្ការៈបូជានានាសូមសាធារណជនទាំងអស់ចូលរួម scan នៅ QR code នេះនៅតាមទីតាំងដែលដាក់ QR code ក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ដើម្បីចូលរួមជាមួយរាជរដ្ឋាភិបាលក្នុងការទប់ស្កាត់នៃការរីករាលដាលជំងឺ COVID-19 ក្នុងសហគមន៍នេះសូមអរព្រះគុណនិងសូមអរគុណ